បាននេះគឺជាចាប់រួមមួយដែរកម្លាំងសម្បត្តិកិច្ចរបស់ហ៊ុនសែនបានវាយទៅតាមរាវហ៊ុនសែនប្រើឆ្កែវាយលោកមេតោជើងហ្នឹងតើពីគោលពតមកគឺហ៊ុនសែនហ៊ុនសែនហើយតែមកសុំមកជួយបាញ់ជួយថៃក្រោយតិចបើនេះអត់មានខ្យល់ចេញចូលI'm going to go to the hospital.